Nagpong! Pong! Alo? Alo? អងលឺតាអឺនឹងសុបាយចិត្តដែរបានឯតេមកចឹងអឺហ្នឹងហើយហើយអូនឯងត្រូវដែរឡានហ្នឹងត្រូវហើយនឹងស្អែកចាំបងទិញឲ្យហ្នឹងហើយបងទិញឲ្យអឺហ្នឹងហើយអុយខ្សែកជៀនកាបូបអីគឺមកកាផ្លេកឲ្យអូនឯងហ្មងមកបបាក់ពេកអឺហ្នឹងហើយហើយចាំយើងតាមនាំអូនឯងទៅញ៉ាំមាត់ដុតលេងពូអីស្អីចាប់មិននិយាយដល់ទៅដល់មកដល់ទៅដល់មកនៅកន្លែងចំបាននេះហើយចំបាននិយាយទូសັບដើរចុះដល់ឡើងទៅម្ហែងក្បាលហែងនេះអានេះវិញវាមិនទៅម្ហែងក្បាលខ្ញុំទេពូឯងមើលនេះទូសັບពូឯងនេះអានេះចាប់ណោះមើលទូសັບអញចង់ទូអញព្រិចគិតអូចុះអីមកនេះវិញណែអត់អីអូនអត់អីទេអាវារុំខ្សែទូសັບនោះអាយឃើញទេអាយគាត់ឯងនិយាយភ្លាមសង្សារអញគេថាអញថាអញថាគេងាប់ជាមួយចុះពីហ្នឹងអត់អីហ្នឹងអូនហ្នឹងហើយហ្នឹងហើយអត់អីសុំទោសណាអឺហើយបាននិយាយទូសັບមួយស្អីអត់មូកតាក់កចង់តែខ្ចល់នៅស្ងៀមសិនឯអត់ទេព្រោះសង្សារបែកទៅអញគិតមិនទេដូចជានឹងផងដូចជានឹងផងណែមនុស្សសម័យនោះល្អណាមានអីក៏ចេះចែកម្លែកគ្នាដែរមិនថានំណែចេកអំពៅហើយអត់ដែរចេះឆ្លោះគ្នាទេមែនអើមិនថាទៅណាមកណាឯងចេះជួយទុកទរៈគ្នាមានអីមួយម៉ាត់ក៏ចេះចែកគ្នាស៊ីដែរចូលអញ្ចឹងល្អហើយវាបញ្ជាក់ពីការស្រឡាញ់គ្នាទៅវិញទៅមកអើផងចំណុចហ្នឹងឯងបើគិតថាមនុស្សសម័យនេះគួរតែយកគំរូតាមមនុស្សសម័យមុនបានល្អចុះឯងមានអីចែកមែនឯងដូចមនុស្សសម័យមុនអត់ចុះមានអញប្រកាសជាចែកចែកប្រកាសអ្ហ៎ប្រកាសអីអរគុណពុកម៉ាក់អរគុណហ្នឹងអីអេណែណែហើយចង់នាំសង្សារទៅណាគេឯងថាមានអីចេះចែកម្លែកគ្នាអីបញ្ញាភ្លេចម៉ាណែចែកម្លែកឲ្យមួយម្បានចុះបាយបាយចុះអានេះហេហេអូនអានេះអានឹងគេចែកគ្នាអត់កើតទេអានេះដូចជានឹងផងដូចជានឹងផងអឺឡាវហើយតាណាអូមើលអត់វាជិះម៉ូតូម្ដងវាស្លាវអញ្ចឹងគាត់ចេះជិះម៉ូតូហ៎តែវាជិះម៉ូតូដួបាក់គេជិះមិនខាននេះអឺហិចដើរហត់អត់ណាអោមកមកមកជិះម៉ូតូវិញជិះម៉ូតូវិញណែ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 សុបោសុបោឈប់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 ពាក់មួកសិនពាក់មួកសិនឈប់ឈប់ពាក់មួកសិនឈប់សម្បត្តិភាពជាច្បងតែមកហើយចាំទៅអូខេ1 2 3
បាយទៅអញជួយជីមតោះទៅបាត់ហេឡូចុំតោះវិញហេឡូហេឡូដូចជានឹងផងដូចជានឹងផងជាប់នឹងកាយទៀតពិតជាល្អមែននេះអើពិតជាក្អូបមែនណែលោកធ្វើស្អីអឺណែនាងគឺថាខ្ញុំឃើញកាយនេះស្អាតអញ្ចឹងណែនាងទិញកាយនេះនៅណាវិញណែនាងមែនកែរបស់ខ្ញុំណាញាក់កែរបស់ខ្ញុំអញ្ចឹងកាលនេះកែរបស់ណារាគេទៅអញ្ចឹងមិនដឹងដែរហឹមអឺមើលស្រឡាញ់កែវនឹងចៅយកចាស់យាយសុំទៅធ្វើយាយវិញទេមានអីធំដុំទេបងអើយប្រពន្ធខ្ញុំហៅខ្ញុំលេងត្រង់បែរដឹងស្រាប់ហើយតើមនុស្សខ្ញុំដឹងអីចេះលាក់លៀមគេបងស្រីបងតែអញ្ចឹងមនុស្សវាណាចូលចិត្តលាក់លៀមណាឯងកុំប្រកាន់វាអីណាចាំបងនេះហៅវាមកនិយាយជាមួយណាអរគុណទេបងបាយមនុស្សល្អមកដោយប្រពន្ធខ្ញុំឯងបន្តិចខឹងបន្តិចហាមឆ្ងល់អូឆ្ងល់អើហើយចុះប្រពន្ធឯងនេះហាមមិនអោយនិយាយរឿងអីគេទីចេះបងប្រពន្ធខ្ញុំនឹងហាមខ្ញុំមិនអោយប្រាប់បងឯងទេពីរឿងដែលខ្ញុំឃើញបងប្រុសនេះដឹកស្រីទៅទស្សនៈហាមម៉េចបងស្រីចូលទស្សនៈគឺចេះតែនិយាយទេអូនខ្ញុំមិនដឹងខ្ញុំដូចជានឹងផងដូចជានឹងផងអីអីវាថៃអីណាខ្ញុំហើយវាថៃអាចឈួតនេះចាក់តាឲ្យស្អីអាពួកឯទីនេះដឹងហើយចាក់ភ្នាក់ចឹងហ្នឹងអស់ស៊ីនប្រហែល1000ដងអីទេចុះឲ្យមិនមើលមុខអញមើលមុខវាហ៎ហើយផងនៅស៊ីនកាណាទៀតហ៎មែនហ្នឹងអាអញអស់ស៊ីនតាអាយុ16ឆ្នាំលើស្អីស្អីដឹងថាយើងអស់ស៊ីនចឹងគេលេងស្រឡាញ់មកដូចទៅទៅវិញចូលចាក់ចូលចាក់ក្រុមឆែប
អាចោយកុំចាក់អញមើលអានេះអញនៅស៊ីនផងអានេះចាក់អញរហូតអញនៅស៊ីនអានេះអូយពីអ្នកមកឯងហ្នឹងនៅស៊ីនអូយចាំមើលហួរដងឃើញបងឯងទៅលេងស្រីតរហូតមិនបានដឹងខែពួកបងឯងហ្នឹងម៉ួយដងខ្ញុំតើឯងមិនធ្វើផ្លេចអីណាអាយតោកស្អីតោកលវត់ទៅកឹកបាត់ព្រើមើលឃើញនិយាយបែកនឹងម៉ួយអញ្ចឹងបាត់អញដូចវាប្រហែលបុកអញក៏ខំយ៉ាក់ស៊ីនអញខំធ្វើស៊ីនណាដូចនឹងផងដូចនឹងផងអូនអូនឯងយប់នឹងទៅមួយបងមកតើដើរលេងមួយបងមកនេះអត់ទេបងខ្ញុំមកទៅឯងម៉ែឯងក៏និយាយចឹងម៉ែឯងមើលងាយខ្ញុំមែនមិនបានមកទៅអូនឯងគិតថាបងគ្មានសមត្ថភាពមែនបើសុនអូនឯងបងទៅមួយបងអូនឯងចង់បានអីក៏បានដែរអឺតែតែកើតមែនបងមិនបានមកកើតអូនឯងគិតថាបងម្ដងអូនឯងមែនហ៎ណាយកមកញ៉ៃគេបងម៉េចប៉ុណ្ណឹងទៅកើតនៅខ្ញុំសុំបបងលុយណាមចង់បានបងតែខ្ញុំតែកើតមែនមិនបានមកកើតហ៎អើខ្ញុំទៅម៉េចបើបងអាយនេះខ្ញុំមកចង្អាមដូចតែគ្នាហ្នឹងដូចគ្នាក៏ទៅដែរឯផ្ទុយបាទបើបងអាយព្រមទៅមួយខ្ញុំខ្ញុំថាមលុយបងអាយវិញអញខំអប់ឡើង3 4ម៉ោងហើយទៅទៅហោស៊ីណាប់បានទៅហ្នឹងទៅអបកាត់ហើយហើយខ្ទួយមកគុំអញចឹងមិនដឹងម៉េចបើហៀងដូចទៅស្រីនោះបងទៅដូចនឹងផងដូចនឹងផងអូខេអញ្ចឹងលោកដឹងពីអាការៈរបស់លោកណាអញ្ចឹងលោកត្រូវតែវះកាត់អញ្ចឹងសូមចុះហត្ថលេខាបង់ប្រាក់មុនស្អីគេគ្រូប៉ែគាត់តែវះកាត់ទូចមួយសោះហ្នឹងដល់ថ្នាក់800មិនថ្លៃពេកទេហីមិនអីលោកបើលោកគិតថាថ្លៃខ្ញុំមានកន្លែងថោកអញ្ចឹងខ្ញុំអាចណែនាំលោកទៅកន្លែងផ្សេងបានហើយ clinic នោះគឺរបស់ពួកម៉ាក់ខ្ញុំទៀតគេអាចវះកាត់ឲ្យលោកបានហើយជាពិសេសគេមិនដូចកន្លែងខ្ញុំទេគេអត់មកប្រាក់មុនដូចកន្លែងខ្ញុំទេដាក់ទៅដូចជាល្អដែរតែហេតុអីបានគេមិនយកលុយមុនអូគឺគេចាំទូទាត់មួយគ្រួសារសពហ្មងអីងក់វះកាត់ទេវះនេះទៅចិត្តនឹងឆ្ងាយ900អីថ្លៃ100ទៀតថ្លៃទឹកមាត់មុខលុយ
ជិះនឹងផងដូចជិះនឹងផងអឺហើយវាមិនអាចអាសំឡាញ់សងសាយសុំបាយឯងបាយចិត្តតែមានថ្មីយើងបានសន្យាមួយគ្នាគេសំឡាញ់ស្លាប់រួមមួយគ្នាអើត្រូវហើយឥឡូវយើងបញ្ចប់ជីវិតការលេបថ្នាំពុលទៅទាំងអស់គ្នាអោចូលឡាបងងប់ងប់អស់គ្នាមកតើចុំអញងាប់បែរងាប់ចុះបើដបអញណាំពុលដបអញណាំម្លាំងនឹងចុំអីក្បត់កែថាជាសម្លាញ់ស្លាប់រួចហីចុះឡើងគិតមើលហើយមិនសម្លាញ់ស្លាប់ហើយអញមិនសម្លាញ់រួចហើយបោកចូលគ្នាទៅវាមិនសម្លាញ់ស្លាប់រួចចុំមើលវិញយាយដូចនឹងផងដូចនឹងផងបងអានបាទបងអានត្រូវសន្យាខ្ញុំរឿងមួយទៅណាមកណាក៏ដោយត្រូវប្រាប់គេឯងថាបងឯងមានប្រពន្ធហើយហើយឈប់ទៅអាស្លៀកពាក់ស៊ីវិល័យមើលទៅឲ្យដូចនៅលាវនឹងឈប់ហ្នឹងណាមិនចឹងអូនអូនខ្លាចស្រីផ្សេងគេមកតាក់តងបងឯងជាពិសេសគឺអូនខ្លាចឆ្លងរោគហ្នឹងហ្មងខ្ញុំអត់ទុកចិត្តស្រីសម័យឥឡូវហ៎មកថាលុយជីមិនចាំអីដល់ថ្នាក់នេះពេកទេហីហេហេមិនមកឯងថាមិនចាំបាច់ហេចង់ធ្វើខ្លួនដូចនៅកន្លោះដាញ៉ាស្រីហ៎ប៉ណ្ណឹងមិនល្មមទេដែរចង់មកមិនទៀតឡើយហ្នឹងហេប៉ណ្ណឹងបានហើយសាយ៉ាសាតៃនោមអូនធ្វើជួសាបាត់ហើយដូចនឹងផងដូចនឹងផងណាហើយនៅដេកសមាសម័យហ្នឹងទៅអញដែលឃើញអ្នកជំនាញណាដេកឈឺដូចហ្នឹងណាហេម៉េចពូយីម៉េចពូហើយអត់ស្ដាយថៃពេទ្យទេហើយនៅដេកឈឺរាប់ឆ្នាំហ្នឹងទៅខាត់ពេលវេលាសពបែបយ៉ាងនេះគេម៉េចហើយអញមើលឲ្យរហូតនេះពូមិនយល់ទេពូពូមិនមែនជាខ្ញុំបើសិនជាពូជាខ្ញុំហីសូជាខ្ញុំទៀតស្អីកន្លែងមន្ទីរពេទ្យហ្នឹងវាមានស្អីពិសេសអីតាអញសួរឲ្យមើលគិតមើលហ៎ម៉េចពូនិយាយចឹងហើយពូចូលមកមិញពូអត់មានឃើញផ្លែកទេទាំងស្អាតទាំងទន់ភ្លន់សម្ដីផ្អែម
ហើយប្រកែកឋានៈធនោមយកចិត្តទុកដាក់ជាមួយខ្ញុំទៀតអាដែលសាននាងជាពេទ្យណាធម្មតាមើលថែអ្នកជំងឺជាទូនីតិរបស់ពេទ្យចឹងហើយស្អាតនេះចឹងតែប្រឆោតសង្ស័យគេឆ្លៃវាដឹងខ្ញុំមិនខ្វល់ថាទូនីតិឬមិនទូនីតិទេពូតែសំខាន់ខ្ញុំស្ម័គ្រចិត្តដេកឈឺឲ្យតបានជួបមុខតែគ្រូពេទ្យអាសំគីចឹងហើយដេកឈឺចឹងដល់ឲ្យដុះផ្សិតដល់អញជប់មកមើលហើយចឹងជប់ដុះផ្សិតមែនពូពូជួយខ្ញុំផងពូជិះនឹងផង